រវាងកម្ពុជាជាមួយនឹងឥណ្ឌូនេស៊ីបាទឈានមកដល់សិតទី2ហើយអរគុណដល់ភេសជ្ជៈបើកម្លាំង work work ជំរុញបាល់ទះកម្ពុជាឲ្យល្បីរន្ទឺលើឆាកអន្តរជាតិហើយក៏ឧបត្ថម្ភបាទហ្វាហាន់បាទហ្វាហាន់ចេញក្រៅសេវាចេញពីបាទគួនមុំបាទចូលថ្នាក់លីវីរ៉ូបាទខាងដូបាទលើកពោះពួកណែបាទផ្ទះឆ្វេងជាប់រនាំងណែនបាទឥឡូវសេវាពីគួនមុំម្ដងទៀតឥឡូវសេវាទៅទៀតហើយបាទចូលកញ្ញាំគួនមុំលើកឲ្យវឿនវាសនាជាប់រនាំងអូយបាទ3-2បាទសេវាចេញពីបាទឥណ្ឌូនេស៊ីទៀតហើយបាទចូលកញ្ញាំគួនមុំលើកឲ្យវឿនវាសនាម្ដងទៀតបាទលើកនេះដាច់ហើយបាទពីបាទផលរតនៈចូលថ្នាក់បាទខាងដូហ្វាហាន់វាយជាប់រនាំងអាម្ដងទៀតផ្ទះពីរប៉ះតែម្ដងបែករនាំងបាត់ទៅហើយបាទលឿនលឿនឥឡូវសេវាទៅទៀតហើយធ្ងន់ធ្ងន់ចូលថ្នាក់បាទគួនមុំលើកឲ្យពិនសរុនអូយបាទជាប់រនាំងណែនបាត់ទៅហើយឥឡូវសេវាម្ដងទៀតពីឥណ្ឌូនេស៊ីបាទចូលថ្នាក់គួនមុំលើកមួននិមលបាទផ្ទះច្រករនាំងទៅហើយឥឡូវសេវាទៅហើយចូលកញ្ញាំលើកផ្ទះអូយបាល់ដេញលឿនណែបាទ boy a best បាទទៅហើយបាទសេវាចេញក្រៅចូលធីឲ្យគណៈភេជ្ជៈបើកម្លាំង work បាទអៅអូបាទចេញមកបន្តិចទេបងប្រិមិត្តចេញបន្តិចទេបាទឥឡូវសេវាចេញពីវឿនវាសនាធ្ងន់ធ្ងន់អូយបាទណាទុយើងគឺ7 6ទៅម្ដងទៀតធ្ងន់ធ្ងន់លើកឲ្យហ្វាហានបាទឥឡូវនេះសេវាពីហិនដ្រាបាទចូលថ្នាក់បាទសវណ្ណរាលើកឲ្យពិនសារុនចូលថ្នាក់អូយបាទតាមមិនតាន់ទេបាទពិនសារុនល្អមែនពលឥតជប់ឈរបាទសេវាពីវឿនវាសនាបាទចូលថ្នាក់អធិស្ឋានមុននិមលលើកនេះផ្ទះទៅចូលថ្នាក់ពិនសារុនអត់នៅទេឥឡូវពិនសារុនអូយបាទចូលថ្នាក់បាលីប្រូនេះល្អពេកហើយផ្ទះទៅនេះដាច់បាត់ទៅហើយពីដៃប៉ាសេណែតែផ្ទះស្រាស្រាចូលកញ្ញាំគួនមកបាទរៀងភ្លេចតិចហើយបាទចូលបានវិញលើកមួយសាទៀតបោះបញ្ចូលឥឡូវនេះសេវាទៅទីហើយពីបាទដូនេស៊ីលើកឲ្យគួនមុំទូរនាងអាយឆ្កឹះយកបានវិញទៀតដកកែមកស្អាតផ្ទះទៅអូបាទបាទសេវាពីអាហ្វិនទៅឲ្យឆ្កឹះមួយយកបានវិញលើកឲ្យហ្វាហាន់ជាប់រនាំងតែធ្លាក់ចេញក្រៅនេះសេវាទៅទៀតហើយពីដៃប៉ាសេវ័យក្មេងរបស់ឥណ្ឌូនេស៊ីលើកនេះពិនសារុនជាប់រនាំងធ្លាក់ចេញក្រៅលេសេវាទៅហើយចូលកញ្ញាំលីប្រូលើកនេះឆ្កឹះមួយបាទលើកមួយសាទៀតហ្វាហាន់បែករនាំងចេញក្រៅណាហ្វាហាន់នេះចេញក្រៅសឿនហេងសឿនហេងចូលថ្នាក់លើកឲ្យហ្វាហាន់7សបាទៅហើយចូលថ្នាក់បាទសឿនហេងលើកឲ្យវឿនវាសនាផ្ទះទៅចូលថ្នាក់ដកកែពីបយផ្ទះបញ្ចូលបាទចូលថ្នាក់បាទសឿនហេងវិញលើកឲ្យវឿនវាសនាបែករនាំងធ្លាក់ស៊ីគឺយើងនឹងកក់កៅអីឡើងទៅកាន់វគ្គបន្តអញ្ចឹងបើសិនជាយើងមិនបានឈ្នះលេខ1ពូល B ប៉ះលេខ2ពូល A វិញហើយសម្រាប់ពីពលរតនៈបាទចូលថ្នាក់លើកឲ្យឆ្វេងបាទផ្ទះបញ្ចូលបែករនាំងបាទស៊ីហ្គេមម្ដងហើយនឹងដៃចូលលិចលើកទី1ម្ដងផ្ទះបញ្ចូលយកបានវិញដកបាញ់កែស្អាតណាស់បាទផ្ទះទៅច្រកទៅហើយបាទសេវាចេញពីបាទ DO តាក់សំណាញ់ទៅហើយបាទ DO បាទឥឡូវសេវាចេញពីធីមេហួងបាទចូលថ្នាក់លើកនេះផ្ទះទៅចេញក្រៅ មេងហួងបាទធ្ងន់ធ្ងន់បាទសេវារបស់មេងហួងទះឆ្វេងទូរនាងចេញក្រៅបាត់ទៅហើយបាទពី boy boy របស់ឥណ្ឌូនេស៊ីចេញក្រៅសេវាចេញពីវឿនវាសនាបាទចូលថ្នាក់បាទលើខ្ពស់ខ្ពស់ទះទៅហេនត្រាចេញក្រៅនិមលអើយបាទតាក់វេលេបាទហើយនិមលបាទលើនេះសេវាទៅហើយចូលថ្នាក់វឿនវាសនាទះពីផលរតនាបែករនាំងចេញក្រៅទៅហើយអញ្ចឹងមានតែទះយកទះយកទេចូលថ្នាក់អីឆ្កឹះមួយទះវិញណែចេញក្រៅបាសដៃឬមួយក៏យ៉ាងម៉េចបាទបាទលើនេះសេវាទៅហើយបាទចូលថ្នាក់លើកទះទៅបែករនាំងខ្ចាយបាទពីកីឡាករលេខ12សេវាចេញពីបាទសេងគិកបាទសេវាពីសឿនហេងបាទតាក់សំណាញ់បាទសេវាពីពុត្រាបណ្ដូនេស៊ីបាទចូលថ្នាក់សវណ្ណរាជលើកឲ្យវឿនវាសនាធ្ងន់ធ្ងន់បាទចូលថ្នាក់វិញ3ម៉ែត្រទះទៅបែករនាំងបាត់ទៅហើយសេវាពីពុត្រាចូលថ្នាក់បាទសវណ្ណរាជលើកឲ្យមេងហួងជាប់រនាំងណែនហើយជ័យជំនះនៅសិតទី2នេះបានទៅឥណ្ឌូនេស៊ីបាទដោយពិន្ទុ25ទល់នឹង18ប្រកួតសិត3ចេញពីឥណ្ឌូនេស៊ីចូលថ្នាក់របស់បាទវឿនសឿនហេងបាទវឿនវាសនាទះទូលបាំងទៅក្រោយបាទសួនចាន់រ៉ូចូលកញ្ញាំលីប្រូប៉ះឲ្យ3ម៉ែត្រប៉ុន្តែជាប់បាំងធ្លាក់ចេញក្រៅដាច់ទាំងសេវាទៅហើយបាទចូលថ្នាក់របស់រាជប៉ះឲ្យ3ម៉ែត្រវឿនវាសនាជាប់បាំងយកបានពីសឿនហេងកន្លែងនេះសួនចាន់រ៉ូឲ្យសឿនហេងសឿនហេងបាទបាទចូលថ្នាក់របស់ Libro ខាងឥណ្ឌូនេស៊ីបាទផ្ទះកែស្រាលស្រាលបាទចូលកញ្ញាំប៉ះឲ្យផលរតនាបាទកីឡាករដេញបាល់លឿនរបស់កម្ពុជាល្អគួរសមដែរបាទទោះស្អើអត់បានបងប្អូនបាទខូចបាត់ទៅហើយរូបនេះគឺយើងបាទថាបាទជាខេមរៈពិសារបស់យើងបាទចូលថ្នាក់សវណ្ណរាជសួនច័ន្ទរោឲ្យឆ្វេងណេះធីមេងហួងបាទធីមេងហួងហើយឥណ្ឌូនេស៊ីគេទើបតែលើកពានថ្មីថ្មីបាទលើកពានបាទ AVC Cup បាទនីប្រាបាទឆ្វេងអូយបាទសេវាកីឡាករឥណ្ឌូនេស៊ីផ្លែសេវារបស់គេនឹងគឺថាល្អទៀតបាទចូលថ្នាក់ប៉ះឲ្យវឿនវាសនាវឿនវាសនាវឿនវាសនាកន្លែងនេះបាទអត់ដល់ដៃហ្វាហានទេបាន 1K ចុច3ក្នុង YouTube បងប្អូនកុំភ្លេចជួយ Subscribe Share បន្តហើយបើសិនជាបងប្អូនមាន group ឬក៏បាទលើមកហើយនេះបាទចេញឬក៏ចូលចេញក្រៅបាទស្ទើកញ្ញាំស្រស់តែក្តៅបាទចូលថ្នាក់អូយអត់នៅទេបាទអត់មិនបាទវឿនវាសនាមកគ្រាប់ទៀតហើយវឿនវាសនាគឺឥណ្ឌូនេស៊ីទៀតបាទ50លានរៀលទៀតតែគិតថាពិបាកក្នុងការឈ្នះមែនទេបាទធ្វើឲ្យបានឆ្លងផុតបាទដល់បាទស្វាចេញពី Hendra តែស្វាស្ទើផ្អប់កន្លែងនេះអូមានស្មានអត់យកបាទអោឆ្វេងធីមេងហួងជាប់បាំងណែនបាទ Hendra ចេញស្វាបន្តទៀតបាទចូលថ្នាក់របស់សឿនហេងឲ្យសឿនហេងសឿនហេងចេញក្រៅបាត់ទៅហើយបាទសឿនហេងដូចក Hendra រកបន្ទុកបានច្រើនមែនទែនចូលថ្នាក់ស្មារតីខូចបាត់ទៅហើយបាទបាល់ទះយើងរីកចម្រើនបាទវិស័យឯកជនក៏វិនិយោគមកចូលក្នុងបាទកីឡារបស់យើងបាទទះស្រាលចូលកញ្ញាំរបស់បយនៅខាងក្រោយឲ្យឆ្វេងឆ្វេងណែបាទឆ្វេងស្វាចេញពី Hendra បាទចូលតស្មារតីសួនចាន់រ៉ូឲ្យធីមេងហួងបាទមួយជាប់ជម្រើសជាតិឆ្នាំហ្នឹងបាទសូមសរសើរសមត្ថភាពក្នុងការខិតខំប្រឹងប្រែងពីចម្ងាយ3ម៉ែត្រអុករដ្ឋាឲ្យរុញបន្តិចអត់ទេហ្វាហានចេញក្រៅហ្វាហានចេញក្រៅសុយខនបងអត់ទេគាត់មុខស្តៀងគ្នាបាទចូលថ្នាក់ប៉ះឲ្យស្ដាំហ្វាហានណាហ្វាហានលះលះអូយបាទពិតជាញាក់សាច់មែនទែនបាទធនធានបាល់ទះរបស់ឥណ្ឌូនេស៊ីធីមេងហួងបាទឡុងទៅលើ ដកឲ្យឆ្វេងឆ្វេងអូយឆ្លងឲ្យជាប់បាំងបាញ់វិញមើលអត់ទាន់បាទលើសវ៉ាទៅឲ្យពីសួនចាន់ណារ៉ូបាទជួលកញ្ញាំរបស់លីប្រូប៉ះឲ្យឆ្វេងទះស្រាលដល់ទេអត់អីអូយមានការតវ៉ាហើយបាទបាទនេះរូបភាពមកដល់ហើយបាទអត់ដល់ក្តារទេនេះបាទអេមណាស់បងប្អូនអើយអូយយអត់ទេបាទសេវាចេញពីសួនចាន់ណារ៉ូចូលត្រង់របស់លីប្រូប៉ះឲ្យ3ម៉ែត្រដូចហោះអញ្ចឹងអូយកន្លែងនេះអត់មានបាទ12 13អោទីមេងហួងចូលកញ្ញារបស់លីប្រូប៉ះឲ្យឆ្វេជាប់បាំងជាប់បាំងយកបានពីលីប្រូដកពីហ្វាហានមកគ្រាប់ទៀតកន្លែងនេះចេញឬក៏ចូលចេញឬក៏ចូលចេញហើយបាទសឿនហេងលុតសវ៉ាត់ទៅហើយអូយបាទអត់ឆ្លងទេពូត្រាចូលកញ្ញាសឿនហេងសួនឆាណារ៉ូវឿនវាសនាចូលថ្នាក់របស់ហ្វាហានឲ្យស្ដាំបយទះស្រាលចូលថ្នាក់សួនចាណារ៉ូសវណ្ណរាជវឿនវាសនាអត់មានឡងទះមួយចូលថ្នាក់មួយសាទៀតឱកាសយកបន្ទូពីខាងឥណ្ឌូនេស៊ីវិញបយអានេះចូលថ្នាក់របស់កម្ពុជាប៉ះឲ្យធីមេងហូកចូលថ្នាក់របស់ហ្វាហានមកវិញប៉ះឲ្យឆ្វេងឆ្វេងបោះបន្តិចទៅអត់ដល់បាទសវណ្ណរាជចេញសេវាបន្តទៀតបាទចូលថ្នាក់សវណ្ណរាជសួនចាណារ៉ូឲ្យជួយធីមេងហួងបាទចូលថ្នាក់ដូចជាមិនភ័យទេបាទឥណ្ឌូនេស៊ីលេងសบายសบายបាទចូលថ្នាក់សួនចាណារ៉ូប៉ះឲ្យធីមេងហួងជាប់បាំងចូលថ្នាក់សួនចាណារ៉ូរតនៈវឿនវាសនាវឿនវាទូររាំងទៅក្រោយយកបានមិនបានទេបាទទៅក្រោយបាទទៅហើយហ្វាហានពីផលរតនៈចូលថ្នាក់របស់ហ្វាហានប៉ះឲ្យបយបាទបយក៏ទះមកទំហឹងហើយជួយឥណ្ឌូនេស៊ីបានមេដាយមាសនៅស៊ីហ្គេមកម្ពុជាយើងផ្ទះមួយពីអុករដ្ឋាក្រុមជម្រើសជាតិបាល់ទះកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ1ទាំងជើងនេះនិងជើងនៅប្រទេសឥណ្ឌូនេស៊ីបាទស៊ុលហ្វីគ្រីបាទចូលថ្នាក់របស់សឿនហេងសួនចាណារ៉ូឲ្យវឿនវាសនាជាប់បាំងណែនតែម្ដងបាទសមាជិកពីឥណ្ឌូចូលកញ្ញាំកម្ពុជាឲ្យវឿនវាសនាជាប់បាំងធ្លាក់ចេញក្រៅបាទសេវាចេញពីធីមេងហួងធីមេងហួងបាទមើលដងទៀតធីមេងហួងតាក់ប៉ះឲ្យខាងណាអោចស្ដាំណែបាទលេខ12រ៉ាម៉ាបាទទៅហើយបាទចូលថ្នាក់សឿនហេងអោចឆ្វេងធីមេងហួងចូលថ្នាក់របស់លីប្រូប៉ះឲ្យឆ្វេងចូលថ្នាក់របស់វឿនវាសនាសួនចាណារ៉ូឲ្យធីមេងហួងរនាងណែនតែម្ដងបាទ Hendra គាត់ថានៅក្នុងបាតដៃរបស់ខ្ញុំបាទចូលថ្នាក់វាសនាសួនចាណារ៉ូឲ្យវឿនវាសនានៅខាងស្ដាំបាទចូលថ្នាក់លីប្រូបាទឲ្យ3ម៉ែត្រអូយបាទចូលថ្នាក់របស់វឿនវាសនាសួនចាណារ៉ូឲ្យធីមេងហួងបាទយកបានពីបយមកវិញបាទទះពីហ្វាហានស្រាលចូលថ្នាក់វាសនាឲ្យធីមេងហួងមកសាទៀតនេះបាទវឿនវាសនាបាទចូលថ្នាក់លីប្រូប៉ះឲ្យហ្វាហានចេញក្រៅបាត់ទៅហើយហ្វាហានវឿនវាសនាបាទចូលថ្នាក់ឲ្យ3ម៉ែត្រចូលថ្នាក់ស្វណ្ណរាជឲ្យ3ម៉ែត្រសងវិញជាប់បាំងស្វណ្ណរាជបាញ់បញ្ចូលពីសួនចាណារ៉ូចូលថ្នាក់របស់លីប្រូខាឥណ្ឌូប៉ះឲ្យបាល់ខ្លីណាបាទបាល់ខ្លី Hendra ឥឡូវស្វាទៅហើយពី Hendra បាទចូលថ្នាក់របស់សឿនហេងឲ្យធីមេងហួងជាប់បាំងធ្លាក់ចេញក្រៅប៉ុន្តែយើងបានប្រសិទ្ធដែរណាជាមួយនឹងឥណ្ឌូនេស៊ីកាលនៅឥណ្ឌូនេស៊ីបាទទៅហើយបាទចូលថ្នាក់ម៉ូវេខូចបាត់ទៅហើយសឿនហេងបាទចាប់សេវាអត់បានទេបាទចេញសេវាបន្តទៀតបាទចូលថ្នាក់ឲ្យធីមេងហួងធីមេងហួងធីមុនក៏លះប៉ះឲ្យហ្វាហានជាមួយមកទំហឹងតែម្ដង ដូច្នេះសិតទី3នេះបាទខាងឥណ្ឌូនេស៊ីគាត់ឈ្នះទៀតហើយបាទ25ពិន្ទុបាទអរគុណណាស់ប្រិយមិត្តពុកម៉ែបងប្អូនអញ្ចឹងកម្ពុជាយើងជាមួយនឹងបាទឥណ្ឌូនេស៊ីយើងធ្វើមិនបានល្អទេដោយចាញ់បាទ3សិត0តែម្ដងបាទយើងរងចាំបន្តទៀតថាតើការប្រកួតរបស់ឥណ្ឌូនេស៊ីជាមួយហ្វីលីពីនប្រសិនបើហ្វីលីពីនចាញ់គឺយើងនឹងឡើងបាទជាមួយនឹងបាទឥណ្ឌូនេស៊ីហើយបាទអរគុណណាស់ប្រិយមិត្តខ្ញុំក៏សូមសម្រាប់ជួបម្ចាស់ឧបត្ថម្ភ។